បាទនៅខាងមុខរបស់ខ្ញុំនេះគឺជាឱសថសម្រាប់ព្យាបាលជំងឺបេះដូងរីកណាបងប្អូនណាហើយថ្ងៃនេះយើងផ្សំទៅខាងស្រុកសំរោងទងខេត្តកំពង់ស្ពឺបាទហើយអ៊ំប្រុសគាត់មានបញ្ហាជំងឺបេះដូងរីកនេះយូរឆ្នាំហើយតាំងពីខ្លួនមានរហូតដល់ខ្លួនក្រហើយណាបងប្អូនណាហើយឃើញថាគាត់តេមកសួររឿងឆ្នាំនេះហើយខ្ញុំប្រាប់ទៅគាត់មិនទាន់មានលុយជាវតែពីខែមុនណាហើយឥឡូវគាត់សំលុយបានឥឡូវគាត់មកជាវបាទហើយចំពោះបងប្អូនអ្នកដែលមានបញ្ហាជំងឺបេះដូងរីកហើយឃើញមួយរយៈនេះប្រកែកគ្នារឿងគ្រូខ្មែរមែនតើណាឥឡូវបងប្អូនណាដែលគាត់មានបញ្ហាជំងឺបេះដូងរីកដូចជាបេះដូងរីកជាដើមហើយបងប្អូននៅលែងអស់ជំនឿលើថ្នាំខ្មែរថាអូថ្នាំខ្មែរវាមិនដែលប្រកែណាពិភពលើគេមើលមិនជាឯងប្រកែអីឥឡូវបងប្អូនមានបញ្ហាបេះដូងរីកមកយកសតនេះទៅព្យាបាលទៅខ្ញុំមិនគិតថវិកាអីទេហើយចាំបងប្អូនជាចាំបងប្អូនជូនខ្ញុំមកចុះបាទហើយចំពោះបងប្អូនជឿជាក់ទៅលើថ្នាំខ្មែរណាថាក្រែងលោវាអាចព្យាបាលបានណាណាហើយជឿទៅលើការខ្ញុំនិយាយអីជាដើមអញ្ចឹងខ្ញុំក៏មិនឲ្យបងប្អូនអស់ថវិកាដែរចំពោះបងប្អូនដែលគាត់មើលពិសានៅឱសថរបស់ខ្ញុំមិនត្រូវណាជំរាបជូនបងប្អូនក្នុងមួយឈុតរបស់វានេះមាន6ឆ្នាំអញ្ចឹងបងប្អូនយកទៅបងប្អូនហូបក្នុងឆ្នាំដំបូងបាទមួយកញ្ចប់នេះក្នុងមួយឆ្នាំអញ្ចឹងបងប្អូនយកទៅក្នុងឆ្នាំដំបូងនេះបងប្អូនហូបទៅមិនធូរអស់មួយឆ្នាំហើយមិនធូរមិនបានធូរសោះនៅតែធ្វើទុកនៅតែចាក់នៅតែដោតនៅតែហត់នៅតែថប់បាទធ្វើការងារអីមិនកើតអីជាដើមបងប្អូនតេមកខ្ញុំមកឬក៏មកដល់ផ្ទះខ្ញុំមកក៏បានណាយកថ្នាំនេះមកឬក៏ផ្ញើថ្នាំនេះមកវិញខ្ញុំជូនថវិកាបងប្អូនទៅវិញខ្ញុំកាត់តម្លៃតែមួយឆ្នាំទេអញ្ចឹងអ្វីដែលបងប្អូនមិនត្រូវក៏ខ្ញុំមិនគិតថវិកាដែរហើយខ្ញុំមិនមែនថាមិនយកលុយទេគឺខ្ញុំយកលុយគឺខ្ញុំលក់ថ្នាំខ្ញុំគិតលុយប៉ុន្តែបងប្អូនអស់ជំនឿក៏ខ្ញុំជួយបងប្អូនដែរព្រោះចង់ឲ្យបងប្អូនជាថាកម្មខ្មែររបស់យើងវាប្រកាយប៉ុណ្ណាហើយអ៊ំនេះគាត់សន្សំមួយខែមិនបានថវិកាយកមកជាវថ្នាំរបស់ខ្ញុំណានេះមិនថ្លៃទេទេបងប្អូនបាទល្មមតែបងប្អូនទិញគាត់ថាគាត់ក្រគាត់អស់ថវិកាទៅហើយមើលបាទប៉ុន្តែអ្វីខ្ញុំជួយគាត់បានក៏ចង់ជួយបានដែរប៉ុន្តែខ្ញុំចង់ឲ្យគាត់ឲ្យតម្លៃទៅលើឱសថប្រាខ្ញុំក៏ក្រដែរបងប្អូនមើលតែផ្ទះទៅដឹងបាទអញ្ចឹងអ្វីដែលបងប្អូនអ្នកមានបញ្ហាជំងឺបេះដូងរីកចង់បាននៅឱសថសម្រាប់ព្យាបាលបងប្អូនអាចតាក់ទងលេខលើអេក្រង់នេះបាទណាអញ្ចឹងបើវីដេអូកាន់តែវែងឆ្ងាយមានប៉ុណ្ណឹងណាចំពោះបងប្អូនអ្នកមានបញ្ហាជំងឺបេះដូងរីកតាក់ទងបាទបាទហើយចាំមើលបងអ៊ំប្រុសដែលគាត់មានបញ្ហាជំងឺនេះខ្ញុំនឹងចេញវីដេអូចែកបងប្អូនស្ដាប់ខ្ញុំនឹងតេទៅគាត់រយៈពេលដែលគាត់ហូបថ្នាំនេះបានមួយអាទិត្យឬក៏3ថ្ងៃណាអញ្ចឹងសូមអរគុណសូមជម្រាបលា។